ក្រៅតែអំពីបច្ច័យពីរហ្នឹងគឺវិបាកបច្ច័យហើយនឹងបច្ឆាជាតិបច្ច័យណាបច្ឆាជាតិបច្ច័យគឺនាមធម៌ជាបច្ច័យនៃរូបវិបាកបច្ច័យគឺអព្យាអព្យាក្រៅពីហ្នឹងក្រៅពីពីរហ្នឹង22បច្ច័យទៀតបច្ច័យអីក៏មានកុសលធម៌ជាបច្ចុប្បន្នដែរណាគ្រប់ទាំង22បច្ច័យណាណាហ្នឹងកុសលធម៌កើតឡើងបានអញ្ចឹងណាដូច្នេះក្នុងសេចក្តីនេះយើងក៏ស្ដាប់ទៅយើងសិក្សាទៅណាគួរមានការអប់រំផ្នែកខាងឧបនិស្សយបច្ច័យឲ្យចម្រើនទៅដោយសេចក្តីល្អនិងចម្រើនទៅដោយបញ្ញាជាពិសេសដើម្បីបានរួចផុតអំពីសេចក្តីជាប់ជំពាក់សេចក្តីប្រកាន់ចំពោះលោកលោកនេះឲ្យឃើញសភាពនៃលោកជាធម្មតាណាគឺរូបកាយរបស់យើងគ្រប់គ្នាហើយនឹងចិត្តចេតសិកដែលវាអាស្រ័យនឹងវត្ថុរូបអាស្រ័យនឹងរូបកាយហ្នឹងដោយរូបកម្មដ្ឋានអរូបកម្មដ្ឋានណាទៀតណាចាំរូបកម្មដ្ឋានហ្នឹងគឺបឋមធានដីទឹកភ្លើងខ្យល់ហ្នឹងហើយណាដីទឹកភ្លើងខ្យល់ទៀតណាហ្នឹងណាដល់ទៅដីទឹកភ្លើងខ្យល់ឲ្យច្បាស់ជាធាតុមិនដឹងអញ្ចឹងទៅវានៅតែនាមធម៌ទេហើយនាមធម៌ហ្នឹងវាមានវិញ្ញាណហ្នឹងជាបឋមធានរូបវាមានមហាពុទ្ធរូបណាហើយនាមធម៌វាមានវិញ្ញាណជាបឋមធានដល់ទៅរូបហ្នឹងវាដាច់ពីនាមនាមហ្នឹងវាដាច់ពីរូបចឹងទៅគាត់នឹងបញ្ញាចម្រើនឡើងបានពុទ្ធបរិស័ទយើងដឹងថាអូណាគុណជាតិដែលអាចដោះស្រាយបញ្ហាក្នុងជីវិតបានគឺពិតជាមានមែនណាពីព្រោះធម្មតាយើងតែងតែត្រូវការប្រាថ្នាអ្វីអ្វីសពគ្រប់យកមកឲ្យខ្លួនយើងអានឹងមិនមែនជាឧបាយវិធីដោះស្រាយបញ្ហាទេណាអានេះវាជាផ្លូវដែលចូលទៅរកបញ្ហាគឺនឹងផ្លូវដែលចូលទៅរកវត្តដាក់ចូលទៅរកទុក្ខអត់អាចដោះស្រាយបញ្ហាអីទាំងអស់ពីព្រោះអីពីព្រោះអាសេចក្តីដែលសម្គាល់ថាជាខ្លួនយើងមាននេះគឺវាជាប្រភពនៃបញ្ហាណាវាទាល់តែចម្រើននៅបញ្ញាឲ្យឃើញថាដែលជាខ្លួនយើងហ្នឹងគឺរូបធម៌និងនាមធម៌ហ្នឹងណាបានចម្រើនទៅដោយរូបកម្មដ្ឋានអរូបកម្មដ្ឋានអញ្ចឹងទៅបានដឹងថារូបធម៌និងនាមធម៌នេះគឺមិនគួរប្រកាន់មិនគួរហួងហែងមិនដែលថាមិនគួរប្រកាន់មិនគួរហួងហែងហ្នឹងគឺរូបធម៌នាមធម៌ខ្លួនឯងហ្នឹងវាប្រកបលក្ខណៈមិនឲ្យប្រកាន់មិនឲ្យហួងហែងមកតែហ្មងណាណាវាប្រកបលក្ខណៈមកដល់បញ្ញាអញ្ចឹងណាវាមិនមែនគ្រាន់តែនៅលើបញ្ញាសម្រាប់ថាមិនប្រកាន់មិនហួងហែងវាមិនមែនទេគឺរូបធម៌នាមធម៌ហ្នឹងវាប្រាប់មកអញ្ចឹងវាមានលក្ខណៈឲ្យបញ្ញាហ្នឹងថាមិនគួរប្រកាន់មិនគួរហួងហែងរូបធម៌នាមធម៌ខ្លួនឯងហ្នឹងអញ្ចឹងដល់អញ្ចឹងទៅវាអស់មានស្អីដែលជាប្រភពនៃបញ្ហាវាមានយើងឯណាផ្សេងពីរូបធម៌និងនាមធម៌ហ្នឹងទៀតវាមានតែរូបធម៌និងនាមធម៌នឹងរាល់ថ្ងៃដែលនាំឲ្យលំបាកលំបិនគ្រប់គ្រងថែរក្សាទោះបីជាយើងសិក្សាពធហ្នឹងរៀនមែនប៉ុន្តែបើក្រចេះក្រចាំក្រយល់វានាំឲ្យខ្វល់ដែរណាណាពួកអីពីពួកយើងអ្នករៀនទៅនោះវានាំឲ្យខ្វល់ចឹងដែរណាអាហ្នឹងវាតែកងវល់ហ្នឹងវាមករៀនជាមួយដែរណាមកយើងមកបំពេញបុណ្យកុសលវាចូលមកដែរណាយើងភ្លេចខ្លួនវាមកអង្គុយកន្លែងយើងរៀនហ្នឹងប៉ុកវាដើរតួជាជាជាដូចជាអ្នករៀនឲ្យចំណាប់អញ្ចឹងប៉ុន្តែតាមពិតវាទេណាកងវល់ចង់ឲ្យខ្លួនឯងឆាប់ចេះឆាប់ចាំឆាប់យល់ឆាប់ដឹងអីទៅអញ្ចឹងទៅហ្នឹងវាជ្រៀតជ្រែកបានគ្រប់ ណាសកម្មភាពណាដែលប្រព្រឹត្តទៅចឹងប៉ុន្តែថាការសិក្សាការរៀនសូត្រនេះវាទោះជាម្ដេចបដាជាផ្នែកមួយដែលអាចនឹងប្រឆាំងជាមួយនឹងបាបអកុសលកិលេសគ្រឿងកង្វល់នឹងបានកង្វល់ដោយលោភៈកង្វល់ដោយទោសៈកង្វល់ដោយមោហៈហ្នឹងក៏ណាអាចប្រព្រឹត្តទៅដើម្បីដោះស្រាយបានទាំងនៅសេចក្តីកង្វល់ផ្សេងផ្សេងដោយអំណាចនៃការសិក្សាប្រធัวអប់រំចម្រើនឲ្យមានបញ្ញាកើតឡើងណាហ្នឹងនឹងខ្ញុំកណ្ដាញបាទចេះតែរំលឹករឿយរឿយឲ្យឃើញថារូបធម៌និងនាមធម៌នេះអត់ចាំបាច់បានអ្វីទេណាណាអត់ត្រូវការអីទេព្រោះខ្លួនឯងក៏មិនមានស្រេចទៅហើយសិក្សាឲ្យចូលដល់កន្លែងហ្នឹងទៀតណាឲ្យចូលបញ្ញាហ្នឹងស្គាល់នៅធម្មជាតិតាមសេចក្តីពិតស្គាល់រឿងជីវិតស្គាល់សង្ខារណាស្គាល់ការបានលៀបអត់លៀបស្គាល់ការបានយោះអត់យោះស្គាល់រឿងសរសើររឿងនិន្ទាស្គាល់សុខស្គាល់ទុក្ខស្គាល់ជួបស្គាល់ព្រាត់ណាស្គាល់ទៅតាមធម្មតាហើយចិត្តស្ងប់រងាប់ណាចិត្តស្ងប់រងាប់ណាមិនបន្ទុះតោះជាមួយគ្នានឹងការពិតហើយក៏មិនជាប់ស្អិតណាមិនតក់ស្លុតទៅដោយសេចក្តីពេញចិត្តឬក៏តក់ស្លុតទៅដោយការភ័យខ្លាចហ្នឹងវាត្រូវកាត់បន្ថយដោយសារបានស្គាល់នៅលោកនេះតាមសេចក្តីពិតចិត្តហ្នឹងវាមានកម្ពស់ឡើងទៀតណាដូចធម្មតាយើងមនុស្សចាស់យើងឃើញកូនក្មេងយំគេណាក៏យើងដឹងថាធម្មតាក្មេងវាយំចឹងទៅវាងេកងក់អីអីចឹងទៅដែលយើងជាមនុស្សចាស់មនុស្សធំវាដឹងណាមិនបានទៅភ័យខ្លាចអីនឹងកូនក្មេងវាយំវាងេកវាងក់អីទៅនោះទេហ្នឹងគ្រាន់តែទេហោអញ្ចឹងឬក៏ថាវាសប្បាយរត់លេងអីចឹងទៅហើយវាមានលបែងវារូបតកតារកង់បវលឬក៏លបែងលេងដីជាងហៅបៃលុបបៃឡអីហ្នឹងយើងក៏មិនបានទៅត្រេកអរនឹងលបែងក្មេងហ្នឹងដែរសភាពនៃចិត្តដែលអប់រំទៀតណាឃើញនៅសម្បត្តិក្នុងលោកលោកធម៌ហ្នឹងណាឃើញដោយបញ្ញាសភាពនៃចិត្តក៏បានខ្ពស់ឡើងមិនញាប់ញួរទៅនៅក្នុងលោកធម៌ហ្នឹងណាដែលថាមិនញាប់ញួរទាំងស្រុងគឺព្រះអរហន្តប៉ុន្តែការបដិបត្តិនេះប្រព្រឹត្តទៅក្នុងការកាត់បន្ថយទៀតព្រោះស្គាល់លោកនឹងតាមសេចក្តីពិតណាវាមិនអាចមកលួងវាមិនអាចមកបន្លាចឲ្យយើងភ័យខ្លាចឬក៏មកចន្លោដើម្បីឲ្យយើងត្រេកអរទៅជាមួយព្រោះយើងដឹងការពិតសភាពនៃលោកដូច្នេះក្នុងចិត្តនឹងមានសេចក្តីស្ងប់រងាប់ណាមានសេចក្តីស្ងប់រងាប់ដូចជាការញញឹមនៅនឹងមុខរបស់យើងនឹងយ៉ាងណាសភាពនៃចិត្តដែលស្រស់បោះដូចគ្នាទាំងព្រោះទទួលស្គាល់នៅលោកណាជាការញញឹមលះបង់នៅគំនុំជាបាតលះបង់នៅការខឹងក្រោធណាគំរាមនៅអកុសលផ្សេងផ្សេងណាដោយសភាពនៃចិត្តដែលស្រស់បោះណាភាពញញឹមកំចាត់បងនៅការភ័យខ្លាចតក់ស្លុតណាកំចាត់បងនៅការវង្វេងណាណាចម្រើនទៅដោយមេត្តាចិត្តមានមត្រីភាពជាការរំលឹកដាស់តឿនខ្លួនដែលស្ថិតនៅក្នុងការអប់រំនឹងបានទៀតផងទៀតសភាពនៃលោកដល់ទៅប៉ុណ្ណឹងទេជាធម្មតាដែលយើងតែងតែវង្វេងជាប់ជំពាក់ត្រូវការប្រាថ្នាគ្រប់គ្នាទាំងអស់កើតមកយើងមើលអ្នកណាដែលមិនត្រូវការលោកនេះអ្នកណាដែលមិនប្រាថ្នាណាជាប់ជំពាក់ត្រេកអរត្រូវការលោកនឹងមែនទេណាទេដូច្នេះជាមួយគ្នានឹងជីវិតនឹងវាត្រូវប្រកបដោយការមិនដឹងមិនស្គាល់លោកនេះតាមសេចក្តីពិតណាអស្ចារ្យមែនទេតើលោកនឹងជាអីណាតើលោកនឹងជាស្អីយើងដឹងហើយនៅដែលយើងត្រេកអរណា ដែលយើងត្រូវការប្រាថ្នាដែលយើងជាប់ជំពាក់នេះតើយើងស្គាល់លោកនឹងតាមសេចក្តីពិតថាជាអ្វីហើយនៅយើងអត់ដឹងយើងអត់ស្គាល់តាមពិតទេអានឹងបានថាការស្ដាប់ការសិក្សាពធហ្នឹងប្រព្រឹត្តទៅបណ្ដោះបណ្ដាលអប់រំចម្រើនបញ្ញាទេណានៅក្នុងឥន្ទ្រិយបច្ច័យហ្នឹងយើងទៅតាមលំដាប់នៃបច្ចយវិភង្គវរៈណាបច្ច័យដែលជាវិភង្គវរៈហ្នឹងមានតាមលំដាប់លំដោយអំពីណាវត្ថុបរិជាតិបច្ច័យហ្នឹងមកយើងបាននៅបរិជាតិតន្ត្រីណាជាបច្ច័យមួយហើយរូបជីវិតន្ត្រីមួយទៀតហើយនឹងណាអរូបធម៌ណាអរូបធម៌អរូបេណោឥន្ទ្រិយាហ្នឹងគឺជាសហជាតិតន្ត្រីណាសហជាតិតន្ត្រីអញ្ចឹងក្នុងឥន្ទ្រិយបច្ចយោនេះចែកទៅជាបច្ច័យ3ណាបងនិតណាចែកទៅបច្ច័យ3គឺបរិជាតិតន្ត្រី1រូបជីវិតន្ត្រី1សហជាតិតន្ត្រី1ណាហើយនៅក្នុងបរិជាតិតន្ត្រីណាយើងបានសរសេរបច្ច័យបច្ចុប្បន្នៈអីហើយណានឹងរបៀបដូចជាវត្ថុបរិជាតិតបច្ច័យអញ្ចឹងគ្រាន់តែក្នុងទីនេះមិនមានហត្ថយវត្ថុណាមិនបានហត្ថយវត្ថុមិនមែនជាឥន្ទ្រីណាណាគុណចាស់នេះមិនបានជាហត្ថយវត្ថុមិនមែនជាឥន្ទ្រីព្រោះហត្ថយវត្ថុជាទីអាស្រ័យនៃមโนធាតុនិងមโนវិញ្ញាណធាតុណាហ្នឹងអាហ្នឹងបើយើងសិក្សាទៅក៏គួរឆ្ងល់កន្លែងហ្នឹងហើយពីព្រោះនៅក្នុងវត្ថុបរិជាតិបច្ច័យហ្នឹងគឺមានប្រសាទរូប5ហើយមានហត្ថយវត្ថុទៀតណាបានទៅជាវត្ថុបរិជាតិបច្ច័យណាហ្នឹងណាហ្នឹងហើយដល់មកបរិជាតិតន្ត្រីនេះណាយើងហៅថាវត្ថុបរិជាតិតន្ត្រីក៏បានដែរប៉ុន្តែវាហត្ថយវត្ថុគឺមានតែចក្ខុន្ទ្រីសោតន្ត្រីខេនិន្ទ្រីជីវហន្ទ្រីកាយន្ទ្រីហើយហត្ថយវត្ថុគឺអត់មានជាឥន្ទ្រីទេឥន្ទ្រិយរូបគឺមាន8ណាថែមបរិសិន្ទ្រីណាអដ្ឋិន្ទ្រីហើយនឹងរូបជីវិតិន្ទ្រីណាហើយអនិន្ទ្រិយរូបមាន20ណាអនិន្ទ្រិយរូបដូច្នេះនៅក្នុងសភាពដែលជាឥន្ទ្រីហ្នឹងដែលថាជាឥន្ទ្រីយើងគ្រប់គ្រងអត្ថន័យឲ្យបានថាដែលថាជាឥន្ទ្រីគឺជាធំធំដោយការគ្រប់គ្រងយ៉ាងណាក្នុងក្នុងតួនាទីរបស់ខ្លួនវាខុសពីអធិបតីណាខុសពីអធិបតីអធិបតីគឺមានតែមួយទេអធិបតីផ្សេងទៀតត្រូវប្រព្រឹត្តទៅតាមហើយក្នុងការដឹងអារម្មណ៍ណាបើថាឆន្ទៈអធិបតិឆន្ទៈជាអធិបតីទៅគឺណាវិរិយៈចិត្តបញ្ញាអីហ្នឹងត្រូវទៅតាមឆន្ទៈហ្នឹងដោយប្រធានាធិបតីអញ្ចឹងណាគឺថាវាជាធំតែឯងទៅក្នុងការដែលដឹងអារម្មណ៍នោះតែចំណែកឥន្ទ្រីវាអត់តោះគ្នាទេកើតជាមួយគ្នាបានដូចជានៅក្នុងមហាកុសលអញ្ចឹងទាំងចិត្តទាំងចេតសិករួមទៅមានឥន្ទ្រី8ដែលជាអង្គធម៌ណាមានជីវិតិន្ទ្រីចេតសិកមានចិត្តមហាកុសលចិត្តនឹងជាមនិន្ទ្រីណាមានវេទនាបើមហាកុសលទី1គឺសោមនស្សិន្ទ្រីនឹងណាហើយមានសទ្ធិន្ទ្រីវិរិយន្ទ្រីសតិន្ទ្រីសមាធិន្ទ្រីបញ្ញន្ទ្រីគឺអាចកើតជាមួយគ្នាបានមកពីអីបានជាអាចកើតជាមួយគ្នាបានគឺថាវាអាចគ្រប់គ្រងណានៅក្នុងកិច្ចការតួនាទីរបស់ខ្លួនណាដូចជាជីវិតិន្ទ្រីអញ្ចឹងគឺថាវាជាឥន្ទ្រីគឺវាគ្រប់គ្រងទៅក្នុងចិត្តចេតសិកដោយការរក្សាអញ្ចឹងទៅ ដល់ចិត្តវាជាឥន្ទ្រីគឺវាគ្រប់គ្រងទៅក្នុងការដឹងអារម្មណ៍វាជាធំក្នុងការទទួលដឹងអារម្មណ៍ណាហើយសោមនស្សឥន្ទ្រីវាគ្រប់គ្រងទៅក្នុងការសោយអារម្មណ៍ជាសុខអញ្ចឹងទៅក្នុងចិត្តហ្នឹងណាវាជាធំក្នុងតួនាទីរបស់ខ្លួនឡើយវាអត់ទៅទាស់នឹងតួនាទីរបស់គេទេព្រោះខ្លួនឯងក៏មិនអាចទៅធ្វើតួនាទីរបស់គេបានដែរសទ្ធាក៏វាជាធំគ្រប់គ្រងក្នុងការជឿអញ្ចឹងទៅមិនបានទៅធ្វើកិច្ចដោយវិរិយៈដោយសតិដោយសមាធិដោយបញ្ញាអីទេណាអញ្ចឹងគឺថាវិរិយៈសតិសមាធិបញ្ញាអីក៏គ្រប់គ្រងក្នុងនេតិរបស់ខ្លួនណាប្រព្រឹត្តទៅឲ្យដល់សម្បយុទ្ធធម៌សហជាតិធម៌ហ្នឹងវាអត់តោះគ្នាទេណាដូចជាចក្ខុន្ទ្រីវាគ្រប់គ្រងក្នុងការទទួលរូបទទួលអារម្មណ៍ហ្នឹងទទួលរូបអារម្មណ៍ហ្នឹងណាហើយដល់ទៅចក្ខុវិញ្ញាណណាដែលជាមនិន្ទ្រីព្រោះចិត្តទាំងអស់ណាជាមនិន្ទ្រីទៀតមិនថាវិញ្ញាណធាតុណាជាណាទេចក្ខុវិញ្ញាណធាតុក៏ដោយសោតវិញ្ញាណធាតុក៏ដោយគឺថាវាគ្រប់គ្រងក្នុងការដឹងអារម្មណ៍ទៅណាហើយសោតតិន្ទ្រីវាមិនអាចទៅធ្វើកិច្ចជំនួសចក្ខុន្ទ្រីបានទេអត់ទេតែកាលណាអត់មានចក្ខុប្រសាទហើយអត់មានស្អីមកធ្វើកិច្ចជំនួសចក្ខុប្រសាទដើម្បីឲ្យជាទីអាស្រ័យនៃចក្ខុវិញ្ញាណទទួលនៅរូបារម្មណ៍ញ៉ាំងចក្ខុវិញ្ញាណឲ្យកើតឡើងអត់មានស្អីទាំងអស់ទៅធ្វើកិច្ចជំនួសចក្ខុន្ទ្រីសោតិន្ទ្រីណាជាធំក្នុងការទទួលនៅសំឡេងឃាននិន្ទ្រីជាធំក្នុងការទទួលនៅក្លិនទទួលដោយការប៉ះខ្ទប់ហ្នឹងណាមានស្អីមកជំនួសបានទេជាអឆតករូប5ហ្នឹងចឹងជីវហិន្ទ្រីកាយន្ទ្រីហ្នឹងដែលជាថាអឆតកៈព្រោះជារូបដែលទទួលនៅអារម្មណ៍ណាទទួលការប៉ះខ្ទប់ណាកោចរៈរូបហ្នឹងហើយចំណែកក្រៅពីកោចរៈរូបណាក្រៅពីកោចរៈរូបក៏មិនមែនហតិយវត្ថុជាអ្នកទទួលណាពិតមែនតែថាប្រសាទរូប5ហ្នឹងទទួលបានត្រឹមតែកោចរៈរូប7គឺរូបសម្លេងក្លិនរសផតថពៈហ្នឹងហើយរូបផ្សេងទៀតប្រសាទរូបនឹងមិនទទួលតែក៏មិនមែនហតិយវត្ថុទទួលដែរណាគឺវានៅលើចិត្តទេណានៅលើចិត្តតែប៉ុណ្ណោះណាក្នុងការដែលសុខុមរូបណាក្នុងការដែលសុខុមរូបមានការប៉ះខ្ទប់ហ្នឹងគឺមិនមែនប៉ះនឹងហតិយវត្ថុទេណាណាមិនមែនប៉ះខ្ទប់នឹងហតិយវត្ថុទេគឺប៉ះខ្ទប់នឹងអីណាប៉ះខ្ទប់នឹងអីសុខុមរូប16ប៉ះខ្ទប់នឹងអីណាណាប៉ះខ្ទប់នឹងណាប៉ះខ្ទប់នឹងភវង្គពិសេតៈដែលជាអនន្តរបច្ច័យនៃមโนទ្វារិវចនៈណាទុភវង្គពិសេតៈហ្នឹងវាជាអនន្តរបច្ច័យនៃបញ្ញទ្វារិវចនៈក៏មានណាជាអនន្តរបច្ច័យនៃមโนទ្វារិវចនៈក៏មានអញ្ចឹងគឺភវង្គពិសេតៈដែលជាអនន្តរបច្ច័យនៃមโนទ្វារិវចនៈណានេះគឺជាសភាពល្អិតល្អន់នៃខណៈចិត្តណានឹងភាពល្អិតល្អន់ដូច្នេះក្នុងទីនេះយើងមិនលម្អិតលម្អន់អីទៅច្រើនទៀតទេគ្រាន់តែចង់បញ្ជាក់ឲ្យឃើញថាហតិយវត្ថុហ្នឹងវាមិនមែនជាឥន្ទ្រីណាហ្នឹងពីព្រោះវាអត់បានជាធំក្នុងការទទួលនៅអារម្មណ៍ដូចជាប្រសាទរូបទេវាអត់បានគ្រប់គ្រងក្នុងការទទួលអារម្មណ៍ទេគ្រាន់តែវាជាទីអាស្រ័យអញ្ចឹងវាស្ថិតនៅក្នុងវត្ថុរូបណាវត្ថុរូបក្នុងរូប28មានវត្ថុរូបប្រមាណណាមានវត្ថុរូបប្រមាណនៅរូប28 មាន6អញ្ចឹងអវត្ថុរូបមាន22ដកនេះទៅស្រួលទេណាហើយក្នុងរូប28ទ្វេររូបមានប្រមាណមាន7ណាចេះអស់ហើយណាលោកគ្រូបងរៀនតិចទីអស់មួយឆ្នាំដែរហ្នឹងរូបរៀនណាជាមួយឆ្នាំផងណាពេលរៀនយូររៀនយូររូបណារៀនយូរណាហ្នឹងប្រសាទរូប5គិតណាហើយនឹងវិញ្ញាតិរូប2ជាទ្វេររូបដូច្នេះប្រសាទរូប5នេះជាវត្ថុរូបផងណាជាឥន្ទ្រិយរូបផងជាទ្វេររូបផងគិតហ្នឹងចឹងណាដូច្នេះយល់ហើយចឹងមានតួនាទីទទួលនៅអារម្មណ៍ហើយជាទីអាស្រ័យនៃទ្វិបញ្ញវិញ្ញាណទៀតហ្នឹងបានថាមានតួនាទីជាធំក្នុងការទទួលអារម្មណ៍ជាឥន្ទ្រីជាទីអាស្រ័យនៃវិញ្ញាណជាវត្ថុរូបហើយជាទ្វានៃវិថីចិត្តគឺដល់ហតិយវត្ថុបានត្រឹមតែវត្ថុមួយទេណាអត់មែនជាឥន្ទ្រីហើយអត់មែនជាទ្វាណាហ្នឹងណាដូច្នេះភាសាទរូប5នេះមិនមែនមានតែប៉ុណ្្នឹងទេសេចក្តីសំខាន់ដែលយើងសិក្សាទៅក្នុងរូបយើងឃើញមានច្រើនទៀតណាហើយតកតួងទៅនឹងអារម្មណ៍របស់វិបស្សនាក៏ព្រះអង្គសម្ដែងណាស់ប្រសាទរូបហ្នឹងចឹងហើយឥឡូវយើងបានសិក្សានៅក្នុងបុរេជាតិតិន្ទ្រីហ្នឹងមានបច្ច័យបច្ច័យគឺវត្ថុបរិជាតិហ្នឹងណាប្រសាទរូប5ក្នុងណាថេតិគណៈណាហើយបច្ចយុបណ្ណៈទ្វិបញ្ញវិញ្ញាណ10ហើយនឹងចេតសិកសម្បយុទ្ធគឺសព្វចិត្តសាធារណៈចេតសិក7ហើយបច្ចនិកៈណាបច្ចនិកៈក្រៅពីបច្ចយុបណ្ណៈហ្នឹងណាចិត្ត79ដួងចេតសិកសម្យុទ្ធ52ហើយនឹងរូបទាំងអស់ហ្នឹងចឹងយើងចុះបន្ទាត់មកយើងដាក់ណាដោយលក្ខណៈណាដោយលក្ខណៈណាមាន2គឺបុរេជាតិតលក្ខណៈ1ឥន្ទ្រិយលក្ខណៈ1ណាលក្ខណៈមាន2គឺបុរេជាតិតលក្ខណៈមានលក្ខណៈកើតមុនណាបុរេជាតិតលក្ខណៈណាមានលក្ខណៈកើតមុនចេះសេទៅណាបើសេតន់ចេះសេទៅណាមានលក្ខណៈកើតមុននឹងលក្ខណៈមួយមួយទៀតទី2ឥន្ទ្រិយលក្ខណៈណាមានលក្ខណៈមានលក្ខណៈជាធំជាអិសរៈណាក្នុងការគ្រប់គ្រងជាធំជាអិសរៈក្នុងការគ្រប់គ្រងទៅតាមនេតិរបស់ខ្លួនណាទៅតាមនេតិរបស់ខ្លួនណាទៅតាមនេតិរបស់ខ្លួនហ្នឹងជាបច្ច័យផងណាណាជាបច្ច័យផងចក្ខុន្ទ្រីក៏គ្រប់គ្រងក្នុងនេតិរបស់ខ្លួនទទួលអារម្មណ៍ហ្នឹងហើយជាបច្ច័យនៃចក្ខុវិញ្ញាណអញ្ចឹងទៅណាជាអិសរៈគ្រប់គ្រងណាណាសេតនណាណាចឹងបានហើយចឹងចុះបន្ទាត់មកដោយជាតិណាដោយជាតិគឺវត្ថុបុរេជាតិតជាតិណាដោយជាតិគឺវត្ថុបុរេជាតិតជាតិណាណា មានជាតិដូចជាវត្ថុបរិជាតិបច្ច័យអញ្ចឹងណាបរិជាតិបច្ច័យហ្នឹងគឺរូបធម៌ជាបច្ច័យនៃនាមធម៌ណាក្នុងបណ្ដាបច្ច័យ24ហ្នឹងគឺមានតែបច្ច័យមួយទេដែលជារូបហើយជាបច្ច័យនៃនាមណាជារូបសុទ្ធជាបច្ច័យនៃនាមសុទ្ធហើយក៏មានតែបច្ច័យមួយដែរដែលជានាមសុទ្ធហើយជាបច្ច័យនៃរូបសុទ្ធណាចឹងវត្ថុបរិជាតិបច្ច័យជាអព្យាកតធัวណាព្រោះជារូបណាប៉ុន្តែជាបច្ច័យដល់កុសលដល់អកុសលក៏បានដោយអំណាចវត្ថុហតិយវត្ថុណាហើយនឹងជាបច្ច័យនៃអព្យាក្រឹតដោយវត្ថុទាំង6ឯចំណែកបរិជាតិតិន្ទ្រីនេះគឺជាបច្ច័យនៃអព្យាក្រឹតតែម្យ៉ាងណាណាអាហ្នឹងគឺថាអព្យាអព្យាអព្យាហ្នឹងអព្យាព្រួញអព្យាណាហ្នឹងណាចឹងយើងបានជាតិហើយចុះបន្ទាប់មកដោយកាលគឺបច្ចុប្បន្នកាលណាដោយកាលគឺបច្ចុប្បន្នកាលដោយកាលគឺបច្ចុប្បន្នកាលណាហើយចុះបន្តមកទៀតដោយសតិទាំងពីរដោយសតិគឺសតិទាំងពីរដោយសតិទាំងពីរគឺជានកសតិនិងឧបធម្ភកសតិណាជានកសតិនិងឧបធម្ភកសតិហើយណាបញ្ហាវេរៈបញ្ហាវេរៈមានមួយគឺមានមួយគឺអព្យាព្រួញទៅអព្យាណាអព្យាព្រួញទៅអព្យាណាហើយនៅក្នុងបិដកណាយើងហ្នឹងយើងឃើញហើយនៅក្នុងទំព័រ281ហ្នឹងណាបញ្ហាវិរៈគឺក្នុងអព្យាជាបច្ច័យនៃអព្យាណាអព្យាកតោធម្មោអានព្យាកតាសាធម្មសាឥន្ទ្រិយបច្ចយេនបច្ចយោហើយយើងខាងដើមហ្នឹងព្រះអង្គសម្ដែងអំពីណាអរូបធម៌ណាអរូបេណោឥន្ទ្រិយានោះហើយបាទណាមានទេមានមើលបេដកដែរណាណាបេដកគ្រប់គ្នាណាមានឃើញនៅឃើញនៅឃើញចក្ខុន្ទ្រិយ៉ាងឯនៅណាចក្ខុន្ទ្រិយ៉ាងចក្ខុវិញ្ញាណសៈឥន្ទ្រិយបច្ចយេនបច្ចយោសោតិន្ទ្រិយ៉ាងសោតវិញ្ញាណសៈឥន្ទ្រិយបច្ចយេនបច្ចយោខេនិន្ទ្រិយ៉ាងខេនវិញ្ញាណសៈឥន្ទ្រិយបច្ចយេនបច្ចយោជីវហិន្ទ្រិយ៉ាងជីវហាវិញ្ញាណសៈឥន្ទ្រិយបច្ចយេនបច្ចយោកាយិន្ទ្រិយ៉ាងកាយវិញ្ញាណសៈឥន្ទ្រិយបច្ចយេនបច្ចយោអស់ហើយរូបហ្នឹងគឺចូលមកក្នុងរូបបជីវិតិន្ទ្រិយបច្ច័យមួយទៀតណាហ្នឹងយើងមើលចឹងទៅយើងសប្បាយចិត្តចេះមើលបីដកណាញាតិញោមចឹងណាអូចេះមើលដល់ទៅអភិធម្មបីដកទៀតទៅណាបើមើលមកចេះហ្មងសួរមកណាហ្នឹងសួរមកសួរអីអទៅណាមានសេចក្តីប្រែស្រេចណាហ្នឹងថាអត់ចាំបើកសភៅមើលអង្គធัวស្អីខ្លះតែអង្គធัวបាញ់មិញយើងចេះហើយណាដោយសារគុណគ្រូបងបង្ហាត់បង្រៀនពីដើមមកហើយគុណប្រគុណចាស់ញាតិញោមខ្លួនឯងផងដែលបានអញ្ជើញមករៀនទៀតណាហ្នឹងអញ្ចឹងព្រោះបើយើងអត់មានគុណមានសេចក្តីជ្រះថ្លាព្យាយាមមករៀនរាប់ឆ្នាំហើយទេ ក៏មិនអាចនឹងចេះបានដែរហើយតែអត់ចេះហើយក្តីបណ្ដោះបណ្ដាលទៅក្នុងសេចក្តីជ្រះថ្លាក្នុងគុណពុទ្ធហ្នឹងក៏ខ្សោះខ្សោយដែរណាទៀតការសិក្សាព្រះអភិធម្មនេះញាតិញោមចេះតែមើលឲ្យគ្រប់ទៅតាំងតែពីលេខ78មកទៀតណាធ្វើឲ្យយើងជ្រះថ្លានឹងគុណពុទ្ធយើងមើលទៅអត់ចេះមែនប៉ុន្តែយើងយើងចេះខ្លះខ្លះយើងដឹងថាក្រៅពីព្រះសម្មាសម្ពុទ្ធអត់មាននរណាមករៀបរាប់អីចឹងកើតទេ។